សួស្តីបងប្អូនថ្ងៃនេះខ្ញុំចេញវីដេអូចែកម្លែកបទពិសោធន៍មួយក្នុងការប្រើអំពូល UV មូលហេតុដែលខ្ញុំចេញជាវីដេអូចែកម្លែកបទពិសោធន៍នេះគឺដោយសារខ្ញុំឃើញបងប្អូនអ្នកចិញ្ចឹមត្រីមួយចំនួនធំគឺពួកគាត់អាចបានដឹងថាអំពូល UV ដែលគាត់ប្រើនៅក្នុងចម្រោះហ្នឹងប្រើប្រហែលឆ្នាំវានៅតែមានគុណភាពល្អហើយប្រើប្រហែលឆ្នាំដែលវាលែងមានគុណភាពក្នុងការប្រើឥឡូវយើងចូលធានបទហ្មងដោយអំពូល UV ពីដើមនេះ1មិន10វ៉ាត់អានេះ5-10វ៉ាត់បាទដោយអានេះអញ្ចឹងយើងមើលនៅកន្លែងលើប្រអប់នេះគេប្រាប់ថាប្រើបាន10000ម៉ោងបាទអានេះខ្ញុំបាត់ប្រអប់វាបាត់ហើយអានេះគេទៅសេដាក់ប្រើបានតែ5000ម៉ោងឯងបាទអញ្ចឹងយើងសួរថាអំពូល UV យើងប្រើប្រហែលឆ្នាំវានៅមានគុណភាពហ្នឹងមានន័យថាវានៅជួយធ្វើឲ្យទឹកថ្លាវាជួយទប់ជាតិស្លែកុំឲ្យស្លែនឹងវាដុះក្នុងទូហើយវាជួយទៅសម្រាប់មេរោគហ្នឹងណាបើជាបទពិសោធន៍របស់ខ្ញុំគឺមានថាអំពូល UV ដែលវានៅមានគុណភាពគឺ2ឆ្នាំទៅ3ឆ្នាំអស់កម្រិតហើយបាទហើយបើសិនជាយើងប្រើវារហូតដល់ដាច់ហ្មងវាចូលផែជា5ឆ្នាំបាទអញ្ចឹងដូចអំពូល UV អាម៉ាន់10វ៉ាត់នេះអញ្ចឹងអានេះខ្ញុំប្រើបានដូចជាតាមខ្ញុំចង់ដូចជា2ឆ្នាំទៅ2ឆ្នាំកន្លះហើយបើដោតដាក់ប៉ុន្តែមូលហេតុអីបានជាខ្ញុំបន្តប្រើខ្ញុំសុកចិត្តដូរដាក់ថ្មីឥឡូវយើងមើលសាញ់ពូលរបស់វាសាញ់ពូលជ័ររបស់វានេះគឺវាចាប់ផ្ដើមរៀងលឿងទុំណាហើយចំណែកឯកន្លែងឆ្នោតនេះគឺវាទំចាប់ផ្ដើមចេញឯព្រោះដោយសារយើងទំប្រើបានហើយ2ឆ្នាំកន្លះហើយអញ្ចឹងនៅពេលដែលយើងប្រើរង្វង់3ឆ្នាំទៅ3ឆ្នាំកន្លះអាកន្លែងឆ្នោតនេះវានឹងចាប់ផ្ដើមចេញច្បាស់ហើយវាអាចមាន2ឆ្នោតឬក៏3ឆ្នោតណាទាំងសងខាងហ្នឹងបាទហើយមួយទៀតដែរអារសវាខាងក្នុងនេះវាចាប់ផ្ដើមមានខ្លោចអញ្ចឹងអាហ្នឹងវាជាសញ្ញាមួយដែលអំពូល UV ហ្នឹងគឺវាចិត្តដាច់ហើយបាទអញ្ចឹងនៅពេលដែលអំពូល UV នៅពេលដែលយើងប្រើ3ឆ្នាំឡើងយើងនឹងចាប់ផ្ដើមឃើញគុណភាពរបស់វានឹងធ្លាក់ចុះបាទអញ្ចឹងតាគុណភាពវាធ្លាក់ចុះហើយទឹកក៏លែងសើថ្លាស្លែគឺចាប់ផ្ដើមដុះបាទហើយទី2វាមេរោគគឺវាឡើងមកវិញព្រោះដោយសារ UV វាខ្សោយវាអាចជួយសម្លាប់បាននេះអញ្ចឹងជា recommend របស់ខ្ញុំជាយោបល់របស់ខ្ញុំអំពូល UV មិនថាបងប្អូនទិញនៅក្នុងតម្លៃសមរម្យឬក៏បងប្អូនទិញពួកប្រភេទ brand ល្អតម្លៃថ្លៃគឺខ្ញុំ recommend ឲ្យប្រើតែ2ឆ្នាំទៅ2ឆ្នាំកន្លះឯងក៏វត្តចោលដាក់ថ្មីបាទហើយមួយទៀតដែលខ្ញុំឃើញនៅក្នុងក្រុមរៀងយូរដែរហើយមានបងប្អូនអ្នកចិញ្ចឹមត្រីខ្លះគាត់ប្រើរបៀបថាអាសាញ់ពូខាងក្រៅនេះវាលឿងហើយអាកន្លែងនេះខ្ញុំគិតថាបាយបងប្អូនបាក់មើលនេះវាមានឆ្នោតខ្មៅកន្លែងនេះអាខ្លះចេញឆ្នោតមួយឆ្នោតនឹងច្បាស់ហើយអាឆ្នោតទី2នឹងរៀងព្រិលគាត់លក់ឲ្យគេទៀតហើយគាត់លក់ហ្នឹងតាមចាំដូចជាតម្លៃ$3-4អញ្ចឹងអ្នកដែលទិញប្រើហ្នឹងគឺគាត់ដឹងទេព្រោះគាត់ជាជនរងគ្រោះគាត់ដឹងថាអូតម្លៃនឹងធូរគាត់ចង់បានប្រើដែរតែគាត់ដឹងថាអាហ្នឹងប្រើទៅវាមានគុណភាពដូចថាវាជួយទប់ស្លែកម្ចាត់មេរោគនិងធ្វើទឹកថ្លាគាត់ដឹងនេះបាទអញ្ចឹងនេះជាការចែកម្លែករបស់ខ្ញុំអញ្ចឹងបងប្អូនជួយ Subscribe និងជួយ Like ហើយនិងជួយ Share ដែរបងប្អូនអ្នកចិញ្ចឹមត្រីផ្សេងៗឲ្យបានដឹងផងបាទអរគុណ